Krom Taliban mở rộng khán cả chấm lưu bộ Afghanistan nơi Akashinathan tỷ Krom Kabul. Krau Prichichon Afghanistan prapine thay lạc bì lưu dân hóa đực nẹ đồng ná nơi Akashinathan tỷ Krom Kabul nơi bực nì ruốc. Krom Taliban ban chanh mốc bên chạy thả. Khluôn mở rộng khán cả chấm lưu Prichichon nơi khnung prilien dân hóa nụ tê. EPC ចំណេញកំចាត់សត្វល្អិតនិងមេរោគតាមអាគារទទួលរៀបចំប្រព័ន្ធទុយោទប់ស្កាត់និងកំចាត់សត្វកណ្ដៀរតាមបាត់គ្រឹះអាគារតូចធំក្រុមហ៊ុនTGN ខុសស្មិចតិចអាចកំបាំងថែរក្សាសម្រស់បែបធម្មជាតិមានស្តង់ដានិងមានសុវត្ថិភាពដល់អ្នកប្រើប្រាស់ប្រើមន្ត្រីធានាសងលុយវិញគ្រប់ចំនួនTGN អាចកំបាំងថែរក្សាសម្រស់បែបធម្មជាតិពិតៗ មេដឹកនាំជាន់ខ្ពស់របស់ក្រុមតាលីបង់បានយល់ព្រមមិនរំខានការជម្លៀសប្រជាជនអាហ្កានីស្ថានជាមួយប្រមុខបញ្ជាការកណ្ដាលអាមេរិកដោយមិនជ្រៀតជ្រែកនៅក្នុងការជម្លៀសប្រជាជននោះទេក្រោយពេលដែលមានឧបទ្ទវហេតុដល់រន្ធត់មួយបានកើតឡើងនៅថ្ងៃទី17សីហាឆ្នាំ2021នេះស្ថានភាពនៅអាកាសយានដ្ឋានអន្តរជាតិហៃមីតហ្គាហ្សៃនៅទីក្រុងកាបុលកាន់តែមានភាពចលាចល ខណៈស្ថានទូតនានានៅក្នុងប្រទេសបានបិទទ្វារការបញ្ជូនបុគ្គលិកធ្វើដំណើរតាមអាកាសយានដ្ឋានដោយធ្វើឲ្យជនជាតិអាហ្កានីស្ថានរាប់ម៉ឺននាក់កំពុងអស់សង្ឃឹមក្នុងការចាកចេញពីប្រទេសជាមួយគ្នាក្រុមតាលីបង់បានដើរប្រមូលអាវុធពីជនស៊ីវិលដែលកំពុងរស់នៅក្នុងប្រទេសអាហ្កានីស្ថានដោយក្រុមនេះបានប្រកាសថាពួកគេនៅទីនេះមិនមែនដើម្បីធ្វើបាបជនស៊ីវិលស្លូតត្រង់ឡើយពួកក្រុមតាលីបង់បានបន្តថាពួកគេយល់ពីការរក្សាទុកអាវុធដ
ក៏ប្រជាជនអាហ្កានីស្ថានមួយចំនួនធំបាននាំគ្នាសម្រុកចូលប្រលានយន្តហោះដើម្បីចាក់ចេញពីប្រទេសនេះដដែលដោយអ្នកខ្លះឡើងជិះលើយន្តហោះនិងអ្នកខ្លះតោងកង់យន្តហោះដើម្បីចាក់ចេញពីប្រទេសខណៈមនុស្សជាច្រើនអ្នកទៀតបានសម្រុកចូលក្នុងយន្តហោះយ៉ាងណែនសូមអរគុណចំពោះការគាំទ្រត្រយង BigNews EasyPass Control ហៅកថា EPC ចំណេញកំចាត់សត្វល្អិតនិងមេរោគតាមអាគារទទួលរៀបចំប្រព័ន្ធទុយោទប់ស្កាត់និងកំចាត់សត្វកណ្ដៀរតាមបាតគ្រឹះអាគារតូចធំក្រុមហ៊ុន TGN Cosmetic អាចកំបាំងថែរក្សាសម្រស់បែបធម្មជាតិមានស្តង់ដានិងមានសុវត្ថិភាពដល់អ្នកប្រើប្រាស់ប្រើមិនត្រូវធានាសងលុយវិញគ្រប់ចំនួន TGN អាចកំបាំងថែរក្សាសម្រស់បែបធម្មជាតិពិតៗ